ហើយសិស្សានុសិស្សអតីតពេលគឺអាចនឹងដាក់ពាក្យចូលរៀននៅក្នុងវិទ្យាស្ថានស៊ីអូនេះបានដើម្បីទទួលបានឱកាសការងារក៏ដូចជាចំណេះដឹងនិងការគ្រប់គ្រងអាជីវកម្មយ៉ាងមានប្រសិទ្ធភាពនៅពេលអនាគត យេសអូនយេសអូនចានឹងឯងអូនចឹងឯងអូនអាចជួយណែនាំខ្លួនទៅកាន់ទស្សនិកជនបានអត់អូនចានឹងខ្ញុំឈ្មោះសាវុនវិជ្ជការជាសិស្សនិតិដល់ 2A នៅវិទ្យាល័យហ៊ុនសែនស្អាងដែលស្ថិតនៅក្នុងខេត្តកណ្ដាលចាអូននឹងឯងចឹងឃើញថាអូនមកឯនេះដើម្បីប្រកួតប្រជែងកម្មវិធីអ្នកមតវិញណាអូនចាបងចាអូននឹងឯងចឹងអូនធ្លាប់ស្គាល់វិទ្យាសាស្ត្រ COP ជាប់ជាលិខិតកម្មវិធីអ្នកមតវិញតើយើងនឹងទទួលបានអីគេខ្លះដែរអូនចាបងបន្ទាប់ពីយើងទទួលបានជាលិខិតក្នុងកម្មវិធីអ្នកមតវិញយើងទទួលបានអាហារូបករណ៍ដែលសិក្សាទៅលើជំនាញពាណិជ្ជកម្មអន្តរជាតិរយៈពេល4ឆ្នាំពេញដែលឥតគិតថ្លៃយើងអាចរៀនសិក្សានៅនេះតកតងជាមួយនឹងជំនាញភាសាចិនភាសាអង់គ្លេសនិងកុំព្យូទ័រផ្សេងៗជាពិសេសគឺជាកម្មវិធីភាសាធិរណៈ ផងដែរគឺនៅទីនេះគឺមានឱកាសច្រើនសម្រាប់សិស្សានុសិស្សហើយបើសិនជាសិស្សនិតិដល់2ដែលគាត់មានគោលបំណងចង់មកសិក្សាបន្តនៅក្នុងវិទ្យាស្ថានស៊ីអូដែលផ្ដោតទៅលើពាណិជ្ជកម្មអន្តរជាតិនេះសិស្សានុសិស្សនិតិដល់2គឺអាចដាក់ពាក្យចូលរៀននៅក្នុងវិទ្យាស្ថានស៊ីអូនេះបានដើម្បីទទួលបានឱកាសការងារក៏ដូចជាចំណេះដឹងនិងការគ្រប់គ្រងអាជីវកម្មយ៉ាងមានប្រសិទ្ធភាពនៅពេលអនាគត អូខេចានឹងឯងអូនអញ្ចឹងចំពោះបងប្អូនតបសិនជាអូនអាចមានឱកាសនៅក្នុងការសិក្សានៅវិទ្យាសាស្ត្រស៊ីអូតើអូនអាចថាអូនមានចំណាប់អារម្មណ៍ឬក៏ចង់សិក្សានៅទីនេះដែរអូនចំពោះបងអូនគឺបងអូនធ្លាប់គិតថាចង់សិក្សារៀនសូត្រនៅវិទ្យាសាស្ត្រស៊ីអូនេះអូខេចាអរគុណអូនពិតជាល្អមែនតើអញ្ចឹងក៏សូមជម្រាបជូនទៅកាន់បងប្អូនអស់គ្នាផងដែរថានៅវិទ្យាសាស្ត្រស៊ីអូរបស់យើងគឺយើងមានការបញ្ចុះតម្លៃទៅលើថ្នាក់គ្រ
của dân cư dân bắt đầu từ lời chung nhìn cực rộng phần trẻ cảm ơn trả chiệt. Nếu chính là bà sân chìa bốn bà ôn, tại riêng là thật thì đọc phi hai bốn bà ôn, cầm phong tại chứa rơ cực đồ chìa trong sắc xa từ lời chung nhìn ca thuở chìa bà cam được có chung nhìn rô xí bốn bốn ở khí nha à xã sư bộ đồng miên nơi vị trí sáng CEO phòng này chả. Cân chân ơn. Cân chân ơn. Cắn tay bì xe, cắn tay ổ chà. Xem rạp ôn bà ôn sơ xa nụ sơ. Nãy tí đọc bì tù tiếng bà tê. Bạn mộc đoàn hơi. Vì chiếc thàn CEO. Miên cà bà đo chùn. À hà rù bà cò. Xem rạp ôn bà ôn. Đại miên bông nông. Chọn chô sạc xa. Nãy bà nhà bạc. Cục trông phê nịch cầm ôn trạ chiệt. Nơi vì chiếc thàn CEO. Nông khai cà kà đà nì. Miên cà bàn chốt đông lầy. Rồi hốt đo tứ. Cho chúa ấy lời nì, đảm bày tờ tù bàn cả bác đó chun phì xe, môn kê. Vì chiếc thàn CEO, bóng vắc nì sật, áo khói chìa. Nì sật chân ám, bóc lực chân ám, nẹ đực nôm chân ám, xa hạ cơn chân ám. Nâng khói chìa nà miên, chùm nô cuốc, nông vầy xam sập chân ám.